រុស្ស៊ីបន្ថែមប្រព័ន្ធការពារដែនអាកាសដើម្បីការពារស្ពានគ្រីមាក្រោយពីដឹងថាមីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកកំពុងតែត្រូវបានអ៊ុយក្រែនប្រើប្រាស់វាយចូលជ្រុញអពធគ្រីមាម្ដងទៀតហើយយោងតាមការចុះផ្សាយរបស់ទស្សនវិស័យ Newsweek សហរដ្ឋអាមេរិកដែលស្រង់ប្រភពព័ត៌មានខាងក្នុងនៃជ្រុញអពធគ្រីមាបានដឹងថារុស្ស៊ីកំពុងតែបន្ថែមការដាក់ពង្រាយថែមទៀតហើយខែលការពារនៅតំបន់ជាប់នឹងស្ពានខឺតគ្រីមាដើម្បីការពារសវត្ថិភាពរបស់ស្ពាននេះឆ្លើយតបនៅអ្វីដែលរុស្ស៊ីបារម្ភពីការដែលស្ពាននេះអាចរងការវាយប្រហារដោយគ្រាប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកដែលជំនួយទៅឲ្យអ៊ុយក្រែនកងកម្លាំងនៃកងទ័ពរបស់សហព័ន្ធរុស្ស៊ីបានចាប់ផ្ដើមបញ្ជូនប្រព័ន្ធការពារដែនអាកាសជាច្រើនគ្រឿងទៀតទៅដាក់បង្រាយនៅតំបន់នៃស្ពានខឺតគ្រីមានេះជ្រុញអពធគ្រីមាដែលនេះជាការបញ្ជាក់របស់ក្រុមអ្នកតស៊ូប្រឆាំងនឹងរដ្ឋាភិបាលរុស្ស៊ីនៅជ្រុញអពធគ្រីមាឈ្មោះថា Attack និងក្រុមតស៊ូរបស់ជនជាតិដើមអ៊ុយក្រែន Tata ដែលបានបញ្ជាក់នៅលើបណ្ដាញ Telegram របស់ពួកគេថារុស្ស៊ីបានបន្ថែមការពារដែនអាកាសនៅតំបន់ស្ពានខឺតគ្រីមាប្រព័ន្ធរដាយនេះបានបន្តថាទីក្រុងមូស្គូបានដាក់ពង្រាយប្រព័ន្ធការពារដែនអាកាសនេះនៅតំបន់ស្ពានខឺតគ្រីមាក្នុងជ្រុញអពធគ្រីមានេះក៏ធ្វើឡើងបន្ទាប់ពីមីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកបានបាញ់ទៅលើមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនៅជ្រុញអពធគ្រីមាបណ្ដាលឲ្យឆេះយ៉ាងសន្ធោសន្ធៅនៅតំបន់នោះដែលជាការវាយប្រហារដោយក្រុមមីស៊ីលអាតាប់ជាថ្មីទៀតរបស់អ៊ុយក្រែនការវាយប្រហារនោះគឺកងទ័ពអ៊ុយក្រែនបាញ់តែ4គ្រាប់ប៉ុណ្ណោះចូលទៅជ្រុញអពធគ្រីមានេះហើយបាញ់ចំមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីទៀតផងគឺរុស្ស៊ីបានបាញ់ទម្លាក់បាន2គ្រាប់រុស្ស៊ីបានគ្រប់គ្រងជ្រុញអពធគ្រីមាចាប់តាំងពីអោបក្រសោបយកបានដែនដីមួយនេះពីអ៊ុយក្រែននៅឆ្នាំ2014ហើយក៏បានស្ថាបនាស្ពានខឺតគ្រីមាដែលមានប្រវែងជាង19គីឡូម៉ែត្រនេះតភ្ជាប់ពីជ្រុញអពធគ្រីមាទៅដែនដីគោកនៃប្រទេសរុស្ស៊ីស្ពានខឺតគ្រីមាវាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការធ្វើកិច្ចការគមពាណិជ្ជកម្មសេដ្ឋកិច្ចជាពិសេសគឺដឹកផុសពីអយុធាទៅឲ្យកងទ័ពរុស្ស៊ីដែលប្រយុទ្ធនៅសមរភូមិភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនរុស្ស៊ីការពារស្ពានខឺតគ្រីមានេះយ៉ាងសម្បើមនៅពេលនេះព្រោះដឹងថាមីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកនេះវាងាយបាញ់ចំគោលដៅជាច្រើនហើយប្រព័ន្ធការពារដែនអាកាសរបស់ខ្លួន S400 S500 ក៏មិនងាយបាញ់ទម្លាក់បានផងដែរអង្គភាពនៃកងទ័ពចារការរបស់អ៊ុយក្រែនអះអាងថាមីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកដែលមកឲ្យអ៊ុយក្រែននៅពាក់កណ្ដាលខែមីនាឆ្នាំ2023នោះអ៊ុយក្រែនបានប្រើប្រាស់មានប្រសិទ្ធភាពខ្លាំងក្នុងការបាញ់ទៅលើគោលដៅជាច្រើននៃទីតាំងរបស់កងទ័ពរុស្ស៊ីជាពិសេសវាប្រើទៅលើជ្រុញអពធគ្រីមានោះដោយបាញ់កំទេចប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីបានយ៉ាងតិច16គ្រឿងហើយក្នុងនោះមាន S300 S400 ចំនួន15គ្រឿងនិងចុងក្រោយអ៊ុយក្រែនអាងថាបានបាញ់ប្រព័ន្ធការពារដែនអាកាស S500 ជាអាវុធដ៏ទំនើបបំផុតរបស់រុស្ស៊ីដើម្បីប្រឆាំងនិងដើម្បីការពារដែនអាកាសរបស់ខ្លួនស្ពានខឺតគ្រីមានេះធ្លាប់រងការវាយប្រហារដោយបំទុះគ្រាប់បែកផងនិងវាយប្រហារដោយដ្រូនផងនិងវាយប្រហារដោយមីស៊ីលស្ទមសាដូចំនួនរបស់អង់គ្លេសផងដែរប៉ុន្តែមិនទាន់បានបំបាក់ស្ពាននេះនៅឡើយនោះទេមេអង្គភាពនៃចារកម្មរបស់អ៊ុយក្រែនអដាមសណៃគីរីឡូម៉ាន់ណាណាវធ្លាប់បង្ហើបថាគោលដៅរបស់អ៊ុយក្រែនគឺត្រូវតែកំទេចស្ពានខឺតគ្រីមានេះដោយជៀសពំរួចនោះទីដើម្បីបញ្ចប់មធ្យោបាយដឹកជញ្ជូនរបស់រុស្ស៊ីដែលបញ្ជូនកងទ័ពនិងផោភីទៅជួយកងទ័ពរុស្ស៊ីនៅភាគខាងត្បូងប្រទេសអដាមសណៃគីរីឡូម៉ាន់ណាណាវបានព្រមានថាដំណាក់កាលនេះហើយដែលដីជ្រុយអពធគ្រីមាជាដែនដីរបស់អ៊ុយក្រែនវាត្រូវតែធ្លាក់ម
កដៃអ៊ុយក្រែនវិញហើយស្ពានខើគ្រីមៀរុស្ស៊ីស្ថាបនាឡើងក្រន់តែជាស្ពានយោធារបស់ទីក្រុងមូស្គូតែប៉ុណ្ណោះដែលអ៊ុយក្រែនមិនញញើតក្នុងការកំទេចនោះទេអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាមុននឹងអ៊ុយក្រែនលើកទ័ពជើងគោកចូលវាយលុកដើម្បីរំដោះយកជ្រួយអពធុគ្រីមៀវិញគឺអ៊ុយក្រែនត្រូវតែសម្រេចឲ្យបាននៃការបំបាក់ស្ពានខើគ្រីមៀនេះជាមុនសិនបើមិនអាចបំបែកស្ពានខើគ្រីមៀនេះអ៊ុយក្រែនមិនអាចលើកទ័ពជើងគោករបស់ពួកគេចូលទៅគ្រីមៀនោះទេនេះជាការផ្ដល់អនុសាសន៍របស់អដាមសេនីពួកប្រចាំប្រទេសដែលតែងតែលើកឡើងដូចនេះតែសូមជម្រាបថាស្ពានខើគ្រីមៀនេះវាមានទាំងផ្លូវកៅស៊ូនិងវាមានទាំងផ្លូវរថភ្លើងផុកដែររុស្ស៊ីស្ថាបនាឡើងនៅឆ្នាំ2018គឺ4ឆ្នាំក្រោយពីរុស្ស៊ីយកបានពីអ៊ុយក្រែនដោយមិនបាច់បញ្ចេញគ្រាប់កំភ្លើងមួយគ្រាប់នោះទីគឺយកបានដោយសារតែប្រធានាធិបតីអ៊ុយក្រែនសម័យនោះគឺលោកវិកតរយ៉ាណាកូវីចចុះហត្ថលេខាជ្រៀកទឹកដីរបស់ខ្លួនទៅឲ្យរុស្ស៊ីជាថ្នូរនឹងការសុំសន្តិភាពពីប្រទេសមហាអំណាចនេះក្រុមមេដឹកនាំនៃពួកប្រចាំប្រទេសតែងតែលើកទឹកចិត្តឲ្យអ៊ុយក្រែនដណ្ដើមយកជ្រួយអពធុគ្រីមៀនេះពីរុស្ស៊ីឲ្យបានទោះតម្លៃនៃការប្រយុទ្ធបង្ហូរឈាមរបស់កងទ័ពអ៊ុយក្រែនក៏ដោយនោះគេនៅចាំបានថានៅពេលដែរគ្រាប់មីស៊ីលអាតាប់ចំនួនរបស់អាមេរិកតែងតែធ្លាក់ចំគោលដៅជាច្រើនទៅលើជ្រួយអពធុគ្រីមៀជាគោលដៅយោធារបស់រុស្ស៊ីនោះហើយរហូតដល់ប៉ះទង្គិចទៅលើជនស៊ីវិលផងដែរនោះរដ្ឋាភិបាលទីក្រុងមូស្គូបានដាក់ពាក្យតវ៉ាជាផ្លូវការទៅកាន់ស្ថានទូតសហរដ្ឋអាមេរិកនៅទីក្រុងមូស្គូនិងបានឲ្យរដ្ឋមន្ត្រីការពារជាតិរបស់រុស្ស៊ីធ្វើទំនាក់ទំនងផ្ទាល់ភ្លាមៗលើកទូរស័ព្ទទៅកាន់រដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកលោកអូស្ទីននៅពេលនោះរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបេឡូសាវបានទទូចឲ្យសហរដ្ឋអាមេរិកបញ្ឈប់ការផ្ដល់អាវុធជាពិសេសគឺគ្រាប់មីស៊ីលអាតាប់រយៈចម្ងាយឆ្ងាយនេះទៅឲ្យអ៊ុយក្រែនលោកបេឡូសាវបានដឹងថាអាវុធនេះហើយដែលអ៊ុយក្រែនប្រើប្រាស់វាប្រាទៅលើជនស៊ីវិលទៅលើកុមារដែលកំពុងរត់លេងនៅឆ្នេរសមុទ្រនៃជ្រួយអពធុគ្រីមៀការវាប្រានៅពេលនោះបានសម្លាប់កុមារ4នាក់ទីក្រុងមូស្គូចាត់ទុកថាវាជាអំពើឧក្រិដ្ឋកម្មសង្គ្រាមរប្រត់ឡើងដោយរបបនៅទីក្រុងគីវហើយក៏ថ្កោលទោសសហរដ្ឋអាមេរិកដែលផ្ដល់អាវុធប្រភេទនេះទៅឲ្យអ៊ុយក្រែនតែសូមជម្រាបថាអ៊ុយក្រែននៅពេលនេះក៏ទទួលបានការផ្ដល់ភ្លើងគីវពីសហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសឲ្យបើកការវាប្រាដោយអាវុធរបស់ពួកប្រចាំប្រទេសចូលទៅទីតាំងនៃទឹកដីរុស្ស៊ីបានផងដែរបើក្នុងតម្លៃនៃការវាប្រាដើម្បីការពារខ្លួនប៉ុន្តែពួកគេមិនអនុញ្ញាតឲ្យអ៊ុយក្រែនបើការវាប្រាចូលជ្រៅជ្រៅខាងក្នុងនៃទឹកដីរុស្ស៊ីនោះទីគឺអនុញ្ញាតឲ្យត្រឹមតែព្រំដែនជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនតែប៉ុណ្ណោះលូសេលែនស្គីនៅតែទទូចសុំឲ្យពួកប្រចាំប្រទេសបង្សិទ្ធឲ្យកងទ័ពអ៊ុយក្រែនបាញ់គ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់ពួកប្រចាំប្រទេសនេះសម្ដៅកំទេចទីតាំងឈរជើងនៅមូលដ្ឋានទ័ពអាការរបស់រុស្ស៊ីនៅខាងក្នុងនៃទឹកដីរុស្ស៊ីដែលអ៊ុយក្រែនអ้างថាមីស៊ីលរយៈចម្ងាយឆ្ងាយរបស់ពួកប្រចាំប្រទេសវាអាចបាញ់ដល់មូលដ្ឋានទ័ពអាការរបស់រុស្ស៊ីបើទោះជានៅចម្ងាយច្រើនរយគីឡូម៉ែត្រក៏ដោយនោះសហរដ្ឋអាមេរិកនៅតែរឹតបន្តឹងមិនឲ្យអ៊ុយក្រែនបាញ់ប្រហារគ្រាប់មីស៊ីលអាតាប់ចូលជ្រៅនៃទឹកដីរុស្ស៊ីនោះទីហើយថាអ៊ុយក្រែនបើវាយការពារខ្លួនគឺវាយដោយប្រុងប្រយ័ត្នបំផុតនៃការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកប្រមានអ៊ុយក្រែនធ្វើយ៉ាងណាវាយឲ្យចំគោលដៅមិនត្រូវវាយប្រហារទៅលើជនស៊ីវិលជនជាតិរុស្ស៊ីនោះទីអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាសង្គ្រាមរុស្ស៊ី
ស៊ីនិងអ៊ុយក្រែនបាននិយាយពីជ្រួយអពធិគ្រីមៀក៏ជាតម្លៃនៃការធ្វើសង្គ្រាមរបស់រុស្ស៊ីផងដែរបើអ៊ុយក្រែនវាចូលជ្រួយអពធិគ្រីមៀក្នុងពេលដ៏ឆាប់ខាងមុខនេះវាច្បាស់ណាស់រុស្ស៊ីនឹងប្រតិកម្មយ៉ាងធ្ងន់ធ្ងរបំផុតរុស្ស៊ីអាចនឹងបើកការវាយប្រហារដោយការប្រើប្រាស់អាវុធទំនើបចុងក្រោយរបស់ខ្លួនដូចជាមីស៊ីផ្លោងអន្តរទ្វីប ICBM ដូចជាគ្រាប់នុយក្លេអ៊ែរក៏រុស្ស៊ីព្រមានចង់វាយប្រហារទៅលើអ៊ុយក្រែនផងដែរបើអ៊ុយក្រែនហ៊ានតែវាយចូលហើយកាន់កាប់បានជ្រួយអពធិគ្រីមៀនេះលោកវ្លាឌីមៀពូទីនធ្លាប់ប្រាប់ជំនួយការរបស់លោកថាបើជ្រួយអពធិគ្រីមៀត្រូវអ៊ុយក្រែនយកបានវិញនោះគឺលោកមិនទុកឲ្យជីវិតរបស់លោករស់នៅលើផែនដីទៀតនោះទេប៉ុន្តែឥឡូវនេះ